សួស្តីមិត្តភក្តិទាំងអស់គ្នាមកជួបគ្នាម្ដងទៀតហើយជាមួយ Beta Lifestyle ថ្ងៃនេះក៏ចង់និយាយពីត្រី7ពណ៌ដែលយើងហៅថា7ពណ៌ហ្នឹងហើយសង់លេគេហៅថាកាពីហើយត្រីនេះដែរខ្ញុំទិញមកពីកន្លែងទិញត្រីហ្នឹងវាទូថ្លៃមែនទែនតែខ្ញុំអត់ដឹងថាទិញតាមពាក្យច្រើនខ្ញុំឃើញតាម Facebook អីវាគេលក់ថ្លៃខ្ញុំអត់ដឹងថាគុណភាពត្រីឬក៏ត្រីហ្នឹងវាមិនទេប៉ុន្តែខ្ញុំគិតថាវាអត់ដូចជាខុសគ្នាប្រហែលនេះហើយត្រីនៅក្នុងកែវនឹងដែរខ្ញុំទិញហ្នឹងអស់ត្រឹមតែ$1ទេអញ្ចឹងមានន័យថាត្រីមួយហ្នឹង1000រៀលហើយត្រីហ្នឹង3ពូជខុសគ្នាណាពណ៌លឿងមេពណ៌លឿងឈ្មោលពណ៌លឿងហ្នឹងហៅfull gold ចំណែកមេពណ៌ក្រហមដែលមានរាងផ្ទុយក្រហមហ្នឹងគេហៅថា red flamingo ចំណែកឈ្មោលដែលរាងផ្ទុយក្រហមហ្នឹងគេហៅថា red fire បើសិនជាខ្ញុំហៅឈ្មោះវាខុសមិនសូមអធិស្ឋានផងព្រោះនេះខ្ញុំសាកសួរគេទេព្រោះត្រីហ្នឹងពេលខ្លះខ្ញុំអត់ដឹងច្បាស់ដែរអញ្ចឹងណាហើយត្រីនេះខ្ញុំគិតថាគេលក់ខ្ញុំឃើញគេលក់ក្នុង Facebook ហ្នឹងមួយគូហ្នឹងពេលខ្លះ10រៀលពេលខ្លះមួយហ្នឹង1រៀលខ្ញុំមិនដឹងថាម៉េចទេប៉ុន្តែខ្ញុំគិតថាទិញត្រីដែលខ្ញុំទិញហ្នឹងវាថោកហើយវាមើលទៅវាគុណភាពត្រីហ្នឹងវាអត់ដូចជាអត់ខុសគ្នាប្រហែលទេហើយថ្ងៃនេះដែរមានអីច្រើននេះគ្រាន់តែចង់បង្ហាញតិចទៀតនឹងខ្ញុំចាប់ផ្ដើមបែកវាហើយចាប់ផ្ដើមបែកយកពូជវាណាបង្កាត់យក Fugo ផ្សេងហើយនឹង Red Fire ហ្នឹងផ្សេងទៅជីទៅខ្ញុំទិញត្រីមកពេលខ្ញុំលីទឹកលីអីវាខ្ញុំទឹកហ្នឹងបើថាយើងទឹកបូមមកមានជាតិក្លន់ហ្នឹងខ្ញុំទុកប្រហែលជា6ទៅ7ម៉ោងប៉ុន្តែនេះទឹកខ្ញុំបូមទុកប្រហែលជា7ម៉ោងហើយអញ្ចឹងអត់អីទេហើយភាគច្រើនគឺខ្ញុំដាក់ទឹកដាក់ឆាតនិងអំបិលក្រួសយើងហ្នឹងទិញមកវិសាហ្នឹងហើយនឹងស្លឹកឆាត់តិចតួចហើយខ្ញុំថែមចកហើយនឹងថែមសារ៉ាយវាតិចតួចដែរដើម្បីវាមើលទៅវាស្អាតបើសិនជាបងប្អូនចង់ដាក់អុកស៊ីសែនក៏បានមិនដាក់ក៏បានអាហ្នឹងវាអត់សូវជាបញ្ហាទេសម្រាប់ត្រីប្រភេទនេះពោះខ្ញុំធ្លាប់ចិញ្ចឹមប្រហែលដងដែរអញ្ចឹងប៉ុន្តែខ្ញុំចិញ្ចឹមពូជផ្សេងឥឡូវនេះខ្ញុំចិញ្ចឹមសាកមើលអានឹងម្ដងហើយវាច្រើនទៅយើងlạiឯងដូរទឹកវាផងដើម្បីឲ្យវាកុំឲ្យ stress ជាមួយតាទឹកចាស់នឹងយើងណាវីដេអូបន្ទាប់ប្រហែលជាខ្ញុំចេញពីការប្រកាសត្រីពួក Galaxy បើមិន Galaxy ទេNemo អីណា Nemo Koi Red Koi អីហ្នឹងឯងប៉ុន្តែជាលក្ខណៈ beta ទេមិនមែនជា Koi របស់ត្រីធំណាដូចត្រីជប៉ុនត្រីថៃហ្នឹងឯណាភ្លេចប្រាប់ខ្ញុំប្រកាសបានត្រីព្រៃដែលខ្ញុំទៅចាប់ទៅផ្ទាល់ដៃបានមកសបុកដៃជាមួយខ្ញុំចាំធ្វើវីដេអូបង្ហាញបងប្អូនពីការដាក់ប្រកាសរបស់ខ្ញុំរហូតដល់ការបានផលរបស់ខ្ញុំឥឡូវវាកូនហើយប៉ុន្តែខ្ញុំអត់ទាន់បានថតវីដេអូឲ្យចែកបងប្អូនមើលចាំមើលវគ្គក្រោយនឹងចេញវីដេអូថ្មីបងប្អូននិយាយរឿងត្រីចិញ្ចឹមហ្នឹងខ្ញុំក៏អត់សូវមានបទពិសោធន៍ប៉ុន្មានដែរប៉ុន្តែចង់ចែកលេខដល់បងប្អូនបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមអភ័យទោសហើយបើសិនជាមានបងណាចេះក៏អាចជួយ comment ខាងក្រោមថែមទៀតក៏បានហើយបើសិនជាបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចជួយ like subscribe ដាក់ញ៉ាកណ្ដឹងនៅ channel របស់ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានទឹកចិត្តធ្វើវីដេអូថ្មីទៀត